ដៅដៅឆ្ងាញ់បងញ៉ាំអីបងអញ្ចឹងហៅអញ្ចឹងឆ្ងាញ់ទេបងឆ្ងាញ់ទេស្នូលអីបងស្នូលអីមកលើកហែកស្នូលឲ្យមើលតិចណាបងបាត់ជូអូហូអូហូប្លែស្រស់ល្អបងប្លែប្លែស្រស់ញ៉ាំមកអីអានឹងគេហូបណាយើងមិនឆ្ងាញ់មែនបងហូបដែរមែនខ្ញុំទឹកនេះអូវាមានដាក់ទឹកលាងឲ្យណោះជាតិហ្មងមើលបាយបាយបងប្អូនមកហើយបងអរគុណបាយបាយ